ញ៉ាំមកកាក់ត្រីឆ្អើរមានរសជាតិជូរមានរសជាតិឆ្ងាញ់បើសិនជាយើងយកទៅធ្វើជាគ្រឿងខ្លែមណាសួស្តីបងប្អូនជួបគ្នាជាមួយនឹងខ្ញុំថ្ងៃនេះឆែសុផាន់ខ្ញុំនឹងបង្ហាញបងប្អូនពីមុខម្ហូបថ្មីមួយមុខនោះគឺញាំមកាក់ត្រីឆ្អើរអញ្ចឹងបងប្អូនចង់ដឹងថាញាំមកាក់ត្រីឆ្អើរគឺញាំបែបណាឲ្យមានរសជាតិឆ្ងាញ់តោះទៅចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនឥឡូវយើងមកចិតមកាក់ដើម្បីយកទៅញាំទាំងអស់គ្នាហើយមកាក់ថ្ងៃនេះធំធំល្អមែនទែនយើងចិតសបកចេញឲ្យអស់មកបងប្អូនហើយពេលដែលចិតសបកចេញអស់ហើយយើងសាប់ថាយើងចិតចំណិតរាងស្ដាងស្ដាងល្មមមកតែអត់ស្ដាងពេកទេបងប្អូនបងប្អូនយើងចិតសបកចឹងហើយយើងសាប់ចេះមករួចហើយយើងចិតបដោយជាមួយនឹងមកកាក់យើងចឹងមកបងប្អូនយើងចិតបែបហ្នឹងមានធំខ្លះតូចខ្លះចឹងមកដល់ពេលដែលយើងញ៉ាំទៅវាចូលជាមួយនឹងគ្រឿងគឺថាឆ្ងាញ់មែនទែនមកកាក់យើងថ្ងៃនេះធំធំល្អហើយសាច់ក្រាស់ល្អមែនទែនបងប្អូនពេលដែលយកមកធ្វើញ៉ាំបែបនេះងាយស្រួលនៅក្នុងការចិតអត់សូវជាជូរខ្លាំងទេបងប្អូនអញ្ចឹងហើយយើងយកទៅញ៉ាំទៅមានរសជាតិឆ្ងាញ់បងប្អូនឥឡូវយើងចាប់ផ្ដើមបេះត្រីឆ្អើររបស់យើងចឹងមកចំពោះត្រីឆ្អើរបងប្អូនអាចជ្រើសរើសត្រីឆ្អើរប្រភេទអីក៏បានដែរតាមដែលបងប្អូនមាននៅក្បែរខ្លួនហើយបើសិនជាមានត្រីណ្ដែងបងប្អូនអាចប្រើត្រីណ្ដែងក៏មានរសជាតិឆ្ងាញ់ហើយខ្ញុំថ្ងៃនេះប្រើត្រីកេះបងប្អូនដោយសារខ្ញុំមានត្រីកេះនៅផ្ទះស្រាប់ណាអញ្ចឹងហើយខ្ញុំប្រើត្រីកេះចំពោះត្រីឆ្អើរយើងបេះយកតែសាច់ទេបងប្អូនយើងយកតែសាច់ខាងក្នុងអញ្ចឹងមកយើងបេះបែបនេះមកបងប្អូនហើយយើងយកឆ្អឹងចេញមកហើយយើងបេះយើងត្រូវទុករៀងធំធំអញ្ចឹងមកបងប្អូនវាងាយស្រួលញ៉ាំពេលដែលយើងញ៉ាំនៅក្នុងមកាក់របស់យើងឃើញមានត្រីឆ្អើរដុំធំធំស្អាតស្អាតផងបងប្អូនឃើញថាត្រីឆ្អើរហើយមកាក់របស់ខ្ញុំក៏បានហើយរួចហើយអញ្ចឹងហើយខ្ញុំចាប់ផ្ដើមមកហាន់ខ្ទឹមក្រហមហើយនិងម្ទេសដើម្បីទុកទៅធ្វើញ៉ាំម្ទេសបងប្អូនអាចប្រើតាមចំណង់ចំណូលចិត្តហើយបើសិនជាចូលចិត្តហឹរបងប្អូនប្រើរឿងច្រើនតិចទៅដោយសារមុខម្ហូបមុខនេះបើសិនជារៀងហឹរបន្តិចឆ្ងាញ់តែបើអត់សូវហឹរទេអត់សូវឆ្ងាញ់ដែរទេបងប្អូនហើយយើងទុកម្លាយសិនណាតបមកទៀតខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមក្រហមរបស់យើងប្រភេទញាំបែបនេះបងប្អូនយើងប្រើខ្ទឹមក្រហមធ្វើឲ្យជួយនៅក្នុងរសជាតិម្ហូបរបស់យើងមានរសជាតិកាន់តែឆ្ងាញ់ហើយចំពោះខ្ទឹមសវិញខ្ញុំអត់ហាន់ទេបងប្អូនខ្ញុំបុកអញ្ចឹងហើយខ្ញុំហាន់តែខ្ទឹមក្រហមទេខ្ទឹមក្រហមយើងហាន់ចំណិតស្ដាងស្ដាងបែបហ្នឹងមកបងប្អូនតែមិនបាច់ស្ដាងពេកទេយើងយកមកល្មមមកផ្ទះយើងក្ដៅហើយបងប្អូនយើងចាប់ផ្ដើមលីងត្រីឆ្អើរយើងអញ្ចឹងមកចំពោះត្រីឆ្អើរមុននឹងយើងយកទៅធ្វើញាំអញ្ចឹងយើងលីងបន្តិចសិនបងប្អូនដើម្បីឲ្យត្រីឆ្អើររបស់យើងស្រួយបានល្អហើយបើសិនជាបងប្អូនអត់លីងទេបងប្អូនអាចអាំងឆ្អើរឬក៏ហាលថ្ងៃអីចឹងណាប៉ុន្តែខ្ញុំអត់មានចក្រានអាំងទេបងប្អូនអញ្ចឹងខ្ញុំលីងបែបនេះដើម្បីឲ្យស្រួយល្អឃើញថាស្រួយបានល្អហើយបងប្អូនអញ្ចឹងហើយខ្ញុំចាប់ផ្ដើមលើកចេញហើយបងប្អូនឃើញថាគ្រឿងរបស់យើងរៀបចំរួចរាល់អស់ហើយអញ្ចឹងហើយខ្ញុំចាប់ផ្ដើមលាយគ្រឿងដើម្បីយើងធ្វើញាំមកកាក់ទាំងអស់គ្នាហើយនេះគឺជាខ្ទឹមសហើយនិងម្ទេសបងប្អូនខ្ញុំបុករួចហើយយើងដាក់ចូលមកតបទៀតខ្ញុំបន្ថែមជាមួយនឹងម្សៅស៊ុបបន្តិចប៊ីចេងស្ករសរួចហើយបន្ថែមជាមួយនឹងទឹកត្រីទឹកក្រូចឆ្មាបងប្អូនចំពោះទឹកក្រូចឆ្មាយើងអត់ប្រើច្រើនពេកទេដោយសារមកកាក់យើងជូរហើយអញ្ចឹងហើយយើងដាក់ល្មមសិនមករួចហើយយើងកូរចូលគ្នាឲ្យសព្វមកបងប្អូនពេលដែលគ្រឿងចូលគ្នាសព្វល្អហើយបានយើងបន្ថែមម្ទេសហើយនឹងខ្ទឹមក្រហមរបស់យើងចូលបន្តទៀតឃើញថាស្ករហើយនឹងគ្រឿងផ្សេងផ្សេងនឹងរលាយចូលគ្នាសព្វល្អហើយបងប្អូនអញ្ចឹងហើយខ្ញុំចាប់ផ្ដើមបន្ថែមជាមួយនឹងខ្ទឹមក្រហមហើយនឹងម្ទេសយើងដាក់ចូលចឹងមករួចហើយយើងកូរច្បល់ឲ្យសព្វគ្រឿងតិចទៀតបងប្អូនកន្លែងនេះបងប្អូនអាចភ្លក់មើលរសជាតិម្ដងសិន
ថាល្មមហើយនៅអញ្ចឹងហើយបើសិនជាល្មមហើយបងប្អូនអាចបន្ថែមជាមួយនឹងត្រីឆ្អើររបស់យើងយើងដាក់ត្រីឆ្អើរចូលមកព្រោះហើយយើងច្បល់ត្រីឆ្អើររបស់យើងឲ្យសព្វល្អបន្តិចសិនមកពេលដែលយើងច្បល់ត្រីឆ្អើរសព្វល្អហើយកន្លែងនេះខ្ញុំភ្លក់បន្តិចសិនបងប្អូនដោយសារយើងចង់ដឹងរសជាតិមើលដែរថារសជាតិហ្នឹងល្មមយើងចង់បានហើយនៅអញ្ចឹងណាឥឡូវគ្រឿងយើងសព្វជាមួយត្រីឆ្អើរល្អហើយបងប្អូនហើយខ្ញុំភ្លក់មើលមិញទៅល្មមដែរតាដល់អញ្ចឹងយើងចាប់ផ្ដើមដាក់ម្កាក់របស់យើងចូលយើងដាក់ម្កាក់ចូលរួចហើយយើងច្បល់ម្ដងទៀតបងប្អូនពេលច្បល់ម្កាក់នឹងត្រីឆ្អើរគ្រឿងរបស់យើងសព្វល្អហើយចាំយើងបន្ថែមសណ្ដែកដីរួចហើយបងប្អូនអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងសណ្ដែកដីយើងដាក់ចូលមកសណ្ដែកដីរួចហើយបន្ថែមជីចំពោះជីបងប្អូនអាចប្រើជីគ្រប់មុខបានហើយខ្ញុំថ្ងៃនេះខ្ញុំប្រើជីខាងខ្ញុំហៅថ្ពាល់ត្រីខាងបងប្អូនខ្លះឃើញគាត់ហៅជីបេះដូងដល់អញ្ចឹងខ្ញុំអត់ដឹងថាគេហៅមិនដែរអាចបន្ថែមជាមួយនឹងជីអង្កាមតិចទៀតបងប្អូនមានរសជាតិឆ្ងាញ់ប៉ុន្តែខ្ញុំថ្ងៃនេះអត់បានទិញជីអង្កាមទេបងប្អូនដល់អញ្ចឹងហើយមានតែជីពីរមុខទេពេលដែលយើងដាក់ជីហើយនឹងសណ្ដែកដីរបស់យើងរួចហើយយើងកូរច្បល់ឲ្យសព្វល្អអញ្ចឹងមកចំពោះម្ហូបមួយមុខនេះបងប្អូនរសជាតិជូរប្រៃផ្អែមហើយរាងមុតបន្តិចដោយសារម្កាក់របស់យើងនឹងមានជាតិជូរស្រាប់បងប្អូនអញ្ចឹងហើយនៅពេលដែលយើងលាយគ្រឿងយើងត្រូវប្រយ័ត្នដែរអត់ឲ្យជូរពេកទេកាលណាយើងប្រើទឹកក្រូចឆ្មារយើងច្រើនអាចធ្វើឲ្យម្ហូបមួយមុខនេះជូរឡើងជ្រិញអញ្ចឹងណាញ៉ាំទៅវាអត់សូវឆ្ងាញ់អញ្ចឹងហើយពេលដែលយើងលាយយើងត្រូវប្រយ័ត្នបន្តិចឥឡូវឃើញថារួចរាល់ហើយបងប្អូនទំនងមែនទែនជាមួយនឹងពោហើយក្លិនឡើងឈ្ងុយល្អតែម្ដងខ្ញុំបន្ថែមជាមួយនឹងម្ទេសបន្តិចទៀតដើម្បីឲ្យកាន់តែពោវាស្រស់ស្អាតណារួចហើយយើងច្បល់ថែមបន្តិចទៀតបងប្អូនខ្ញុំថែមម្ទេសម៉ាឡេដែលយើងហាន់ជាសរសៃឆ្មាឆ្មាអញ្ចឹងដើម្បីឲ្យពោមាននៅក្នុងញាំរបស់យើងនឹងកាន់តែស្អាតអានរួចរាល់ហើយបងប្អូនសម្រាប់ញាំម្កាក់មួយមុខនេះគឺហិញថាតំណងមែនទែនបងប្អូនអាចយកទៅធ្វើជាអាហារញ៉ាំជាមួយបាយឬក៏អាចធ្វើជាគ្រឿងក្លែមត្រូវមែនទែនបងប្អូនដោយសារជួយមែនទែនមានរសជាតិជូរហើយមានរសជាតិឆ្ងាញ់បើសិនជាយើងយកទៅធ្វើជាគ្រឿងក្លែមណាអញ្ចឹងឥឡូវសុំញ៉ាំបន្តិចសិនឆ្ងាញ់មែនទែនបងប្អូនចំពោះមុខម្ហូបមួយមុខនេះមានរសជាតិឆ្ងាញ់ហើយមានរសជាតិជូរពីម្កាក់យើងបន្តិចមកហើយជូរពីក្រូចឆ្មារបស់យើងបន្តិចក្លិនឈ្ងុយពីត្រីឆ្អើរពីសណ្ដែកដីឃើញថាចូលគ្នាមែនទែនបងប្អូនអញ្ចឹងហើយបងប្អូនអាចយកទៅធ្វើជាគ្រឿងក្លែមបានហើយបើសិនជាបងប្អូនស្រឡាញ់ពេញចិត្តកុំភ្លេចជួយ Like Share Comment ឲ្យបានច្រើនច្រើនផងណា